ក្នុងចំណោមនារីនារីរោគស៊ីបម្រើសេវាផ្លូវភេទនៅផ្លូវវែងស្រេងទាំង34នាក់ដែលសមាជិកក្រុមខ្លួនយុបមីញមាននារីភេទទី3ដល់ទៅ11នាក់។នាយយុបថ្ងៃប្រហែលទី15មិថុនា2023វេលាម៉ោង20:00នាទីកម្លាំងកណៈបញ្ជាការឯកភាពរដ្ឋបាលខណ្ឌបានដឹកនាំកម្លាំងចុះប្រមូលនារីនារីរោគស៊ីផ្លូវភេទនៅតាមបណ្តោយផ្លូវចោមចៅឬហៅថាផ្លូវវែងស្រេងស្ថិតនៅក្នុងមូលដ្ឋានសង្កាត់ចោមចៅទី1។ ជាលទ្ធផលប្រមមូលបានសរុបចំនួន34នាក់ជាការកត់សម្គាល់ក្នុងចំណោមអ្នកដែលរកស៊ីផ្លូវភេទនារីនារីទាំង34នាក់នោះគឺមាននារីភេទទី3រហូតដល់11នាក់